บ่าบองขมัดอ่อนอ้ายสูนโดยพยចេះញ៉ាយទេអត់ទេចង់បានបែបនិយាយត្រង់ត្រង់ចេញពីចិនខ្ញុំចូលចិត្តភ្នែកអ្នកនាងហើយក៏ចូលចិត្តតាគាខ្សែរបស់អ្នកនាងទៀតដែរទូសាប់ហ៎យកអាលេខប្រើឬលេខអត់ប្រើយកអាលេខប្រើអាលេខប្រើគេប្រើបាត់ហើយបើចុះអាលេខអត់ប្រើអាលេខអត់ប្រើនឹងអត់តន់ទេញទេបើចង់និយាយទៅអីចុះនឹងវាអត់វិញខឹងចិត្តបានប្តីប្រមកថ្ងៃក៏ផឹកយប់ក៏ផឹកមិនលូវសាខកកាយអស់មិនដឹងជាធ្វើយ៉ាងណាអស់តែដបអូនម៉ៃអូនសូមអូនកុំព្រួយទោះមេម៉ាយកូនមួយសូមអូនកុំព្រួយឡើយណាប្រាប់វាផងឲ្យហៅថាប៉ាប៉ាប្រាប់វាផងឲ្យហៅថាប៉ាប៉ាហើយប្រាប់វាថាមីទី1ទីបាយមិនលៀងចានមីទី1មិនដែលបានដាំបាយមីទី1ក្រកក៏ថ្ងៃឆ្លើយម៉ែសបថ្ងៃស្តីតស្តីតគ្មានលុយស្រាស្រីមានតែបារីក្នុងហបៅព្រះអាទិត្យជាដៃកេះដុតជក់ដល់ថ្ងៃសៅចិត្តក្តៅជំរុញចិត្តឆៅខឹងដល់ពួកអាខ្លះចង់អូសក៏វាមកបដៅ motherfuck ខ្ញុំស្រស់ស្រស់ហើយបងឆ្លើយមិនអត់ណា
ចង់មិនដេញឡើយក៏ធ្វើមុខស្រពូនឬមួយស្រីនឹកកូនយំចាំនៅឯផ្ទះខ្លួនខ្ញុំនេះនៅក្រមុំចែមុននឹងថាដូច្នេះភ្នែកមិនសើបឲ្យបានច្បាស់បងថាអូននេះខ្មៅកញ្ញាខ្មៅអូននេះសំបងកុំកិតមិនមែនខ្មៅចិត្តឡើយណាខ្មៅអូននេះខ្មៅចេះប្លងប្លងប្លងបងវាមើលមុខឯងទៀតអាឆ្កែដូចគ្នាសោះជួយមើលវាឯងទៀតចឹងបានថាសំដានឆ្កែដូចគ្នាសោះគាត់ណាមានមុខមានមាត់នៅមួយម្ចាស់អ្នកមានតិចតួចអ្នកណាមិនឈឺសុខសប្បាយគ្នាជួយបែកបែកអស់កលាស់ទៅឡាអូនគុំមុខច្បាច់ឡាំប៉ាធ្វើដោយអស់ចាបងតាបងវបែកគុនគុំមិនចងចតង់តាលើលបមកកណោអត់អូនគុំមិនខ្វាយwoman dig okay now I let him know hello เนียงถ้าจะหนาวเจ้าหน้ามองหน้านังมาเล่นบอลมาเล่นบอลหรือมวยก็มาชมอังเอ๊ะนี่มาแจ๋นี่มาแจ๋ใหญ่อ่ะใส่เนี่ยឲ្យសងក៏ខ្ញុំមិនថាខឹងចិត្តបានប្តីប្រមឹកថ្ងៃក៏ផឹកយប់ក៏ផឹកមិនលូវសាខកកាយអស់មិនដឹងជាធ្វើយ៉ាងណាអស់តែដបសាច្រើនជាងអស់ប្រពន្ធគាត់អូនមិនបានទៀតទឹកលុយទិញអូនឲ្យឃ្លាតលុយសំ